ប្រទេសក្នុងសមាគមអាស៊ានចំនួន4សត្វតែជាប្រទេសធំនឹងមានឥទ្ធិពលខ្លាំងរួមទាំងកោះតៃវ៉ាន់និងប្រទេសឥណ្ឌាបានជិញលើសក្តីថ្លៃការណ៍ដៃដែលလိုက်ពីគ្នាទាត់ចោលផែនទីតាកតុងទៅនឹងប្រទេសទឹកនៃสมុតចិនខាងត្បូងដែលប្រទេសចិនបង្កើតឡើងសម្ដៅគ្រប់គ្រងលំហសមុទ្រធំមួយនេះក្នុងតំបន់អាស៊ីប្រទេសចំនួន4ក្នុងសមាគមអាស៊ានដែលទាត់ចោលផែនទីสมុតចិនខាងត្បូងមានប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនវៀតណាមនិងម៉ាឡេស៊ី សេចក្តីថ្លែងការណ៍របស់ប្រទេសទាំងបួននេះបានទៀមទាត់ថាបើចិនត្រូវការផែនទីสมมติចិនខាងត្បូងគឺក្រុងពេកាំងត្រូវចូលទៅចោតចរចាហើយបង្កើតគម្រិតរួមគ្នានិងលិត្រដាងផែនទីដែលគូសរួមគ្នានេះនៅលើតុកតែមួយដោយมันធ្វើឡើងជាឯកតោភាគីនោះទេចំណែកប្រទេសឥណ្ឌាបញ្ជាក់ថាផែនទីរបស់ចិនអំពីสมมติចិនខាងត្បូងឃើញផ្ទៃสมมติនៃរដ្ឋចំនួន២របស់ឥណ្ឌាដូចជារដ្ឋអារុណ achal pradesh និងរដ្ឋអក្ស័យឈិនឃើញថាមាន នៅក្នុងផែនទីនេះដែរជាមួយគ្នានេះសម្រាប់កោះតៃវ៉ាន់ក៏បានអះអាងដែរថាដែនកោះរបស់ខ្លួនក៏មាននៅដំបន់នៃប្រជុំកោះប៉ារ៉ាសែលនិងប្រជុំកោះស្ប្រាឌីក៏មាននៅក្នុងផែនទីឆ្នាំ2023របស់ចិនដែរករណីនេះតៃវ៉ាន់ប្រឆាំងក្រុមប៉េកាំងដោយទាមទារថាផែនទីទឹកកំពុងតែមានចំនួនគឺមិនត្រូវមានការកំណត់ដោយអិកតាវភិកីនោះទេ តែសម្រាប់វៀតណាមហ្វីលីពីនម៉ាឡេស៊ីអានូណេស៊ីនិងប្រ៊ុយណេដែលមានចំនួនជាមួយនឹងចិនកាណីសមុទ្រចិនខាងត្បូងបានទៀមទាឲ្យចិនងាកមកចូលតកចរចាចម្ពោះឥណ្ឌាវិញក៏ប្រកាសដែរថាក្រុងប៉េកាំងគ្មានមូលដ្ឋានច្បាប់អន្តរជាតិណាមួយដែលឲ្យចិនធ្វើដូចនេះបាននោះទេសម្រាប់ក្រុងញូដេលីប្រមានក្រុងប៉េកាំងថាកុំសម្អាងផែនទីដែលខុសច្បាប់នេះដោយបំពានដែនទឹករបស់ឥណ្ឌាគឺអាចនាំទៅរកចំនួនហើយ រដ្ឋមន្ត្រីការបរទេសឥណ្ឌាលោកចៃហាន់ការបានទីមទីឲ្យក្រុងពេកាំងថ្ម្លាក់ចៅផៃទីសមុទ្រដែលបង្ករភាពតានតឹងទាំងទាំងអស់នេះតែក្រុងពេកាំងទទុយឲ្យឥណ្ឌាព្យាយាមអត់ធ្មត់ដោយកុំព្យាយាមបោកស្រាយអីតំណែងទំនងរាជជននឹងឥណ្ឌាបានសោះអង្គើខ្លាំងដោយសារតែបញ្ហាព្រំដែនមានចំនួនហើយភាពតានតឹងក្នុងរយៈពេល3ឆ្នាំកន្លងមកនេះគឺដោយសារតែការប៉ះទកិច្ចគ្នានៅតំបន់ឡាដា ក្នុងតំបន់ជួរភ្នំហៃម៉ាភៀនឬហៃម៉ាឡៃដែលបានសម្រាប់កងទ័ពនៃប្រទេសទាំងពីរជាច្រើនអ្នកការបះតឹកនេះបានក្លាយជាភាពមិនច្បាស់ចាញ់មិនឈ្នះមិនចាញ់ដែលនាំឲ្យប្រទេសទាំងពីរចេះតែបកអរភាពតានតឹងដាក់គ្នាទៅវិញទៅមកការប្រឆាក៏បានកើនឡើងដោយសារតែចំណងទំនាក់ទំនងខាងពាណិជ្ជកម្មនិងយុទ្ធសាស្ត្ររវាងឥណ្ឌាជាមួយនឹងអាមេរិកដែលជាគូប្រជែងដ៏សំខាន់មួយរបស់ចិនកាន់តែរីកធំធាត់ឡើង ការបិទព្រះរាជរដ្ឋាភិបាលក្រុងម៉ានីលបានទៀមទាយឲ្យចិនពិនិត្យមើលฉបាប់สมုတ်ឆ្នាំ1982ឡើងវិញដែលថាចិនគ្មានសិទ្ធិបងកើតផែនទីរំលោភដែនទឹករបស់ប្រតិជាតិខាងរបស់ខ្លួននោះទេនេះបតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសហ្វីលីពីនជាមួយគ្នានេះក្រសួងការបរទេសវៀតណាមដែលតែងតែរងនឹងការចោទប្រកាន់បានរំលោភដែនទឹករបស់កម្ពុជាដែរនោះនឹងក្រសួងការបរទេសម៉ាឡេស៊ីដែលចេញសេចក្តីថ្លែងការណ៍ដាច់ដោយឡែកពីគ្នា បានលើកឡើងថាផែនទីរបស់ចិនអំពីសមុទ្រចិនខាងត្បូងពុំបានឆ្លើយតបតទល់ទៅស្ម័ត្រសមុទ្រអន្តរជាតិទាំងมาឡេស៊ីនិងវៀតណាមបានបញ្ជូនកំណត់ការទូតទៅកាន់ស្ថានទូតចិនប្រចាំនៅក្នុងទីក្រុងកូឡាឡាំពួរនិងទីក្រុងហាណូយរួចហើយ ចំណែកឯរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីអ្នកស្រី Reno Musadi បានទាមទារឲ្យចិនត្រូវតែអនុវត្តតាមការតាមអនុសញ្ញាអន្តរជាតិស្ដីពីច្បាប់សម្មុទ្រឆ្នាំ1982ដោយមិនត្រូវធ្វើសកម្មភាពនីវាយចោបពៀនដែនទឹករបស់ប្រទេសជិតខាងឡើយតែយ៉ាងណារដ្ឋធម្មវិជនបានតតូចថាកោះតៃវ៉ាន់ពុំមានសិទ្ធិតាំងខ្លួនជាប្រទេសមួយនោះទេគឺមន្ត្រីទាមទារត្រកការចរចាអ្វីនោះទេ អ្នកនំពាកក្រសួងកោរតេចិនលោកវ៉ាងវិន賓បានហៅតៃវ៉ាន់ថាជាខេតមួយរបស់ចិនតាមអ្នកនំពាកចិនរូបនេះផែនទីថ្មីឆ្នាំ2023នេះដែលហៅថាផែនទី9ឆ្នាំត្រូវបានគូសឡើងដោយផែនទីលើមូលដ្ឋានដែនទឹកប្រវត្តិសាស្ត្រដែលពាក់ព័ន្ធនឹងសិទ្ធិទាំងឡាយដែលចិនមានតាំងពីរាប់រយឆ្នាំមកម្ល៉េះក្រុងបេកាំងអះអាងថាផែនទីនេះក៏បានឆ្លើយតប ruits តហើយដែរទៅនឹងច្បាប់ជាតិរបស់ចិននិងច្បាប់សមុទ្រអន្តរជាតិ កាលពីថ្ងៃទី8ខែសីហាក្រសួងការបរទេសចិនបានទាមទារសារជាថ្មីឲ្យហ្វីលីពីនអូសខ្មោចនាវាចម្បាំងហ្វីលីពីនចាញ់ពីតំបន់ថ្មប្រប្រាស់ទឹកនោះទៅក្រុមពេកាងអាហាងថាខ្មោចនាវាចម្បាំងរបស់ហ្វីលីពីនឈ្មោះ BRP Sierra Madre ត្រូវបានហ្វីលីពីនយកទៅចតចោលនៅតំបន់កូនកាស់ថ្មប្រប្រាស់ទឹករបស់ចិនដែលមានឈ្មោះថា Renai ដែលថាទីនោះជាដែនទឹករបស់ចិនក្រុមពេកាងអាហាងថាខ្លួនមានការបិទស្ទើរទាំងអស់ គឺមានដល់ទៅ90%នៃផ្ទៃទឹកសរុប3.500,000គីឡូម៉ែត្រក្រឡាបាទរយៈពេលជាង20ឆ្នាំមកនេះចិនព្យាយាមពង្រីកដែនទឹកហូចូលដែនទឹកប្រទេសក្នុងតំបន់ដែលមានដូចជាហ្វីលីពីនវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ុយណេសំអាងទៅលើតំបន់ភូមិសាស្ត្រប្រវត្តិសាស្ត្រនិងផែនទីរបស់ខ្លួនក្រុងប៉េកាំងបានយកផែនទីរបស់ខ្លួនតាំងពីឆ្នាំ1940ដែលមានគំនូស9ឆ្នូតជាសំអាងឲ្យវាទិយកដែនទឹកនៃប្រទេសជិតខាង តាមរយៈការគូផានទីថ្មីចិនបានបង្កើតនៅសម្ងងយោធាកងពងផែនៅកន្លែងសុំចតយន្តហោះចម្បាំងរហូតទៅដល់ចិនពងរាយកម្លាំងធំនិងដំឡើងប្រព័ន្ធមីស៊ីលនៅលើកូនកោះតួយតួយតួយធំទាំងអស់នោះដោយឈានទៅដល់ការបំពេញដែនទឹកនៅប្រទេសហ្វីលីពីនវៀតណាមម៉ាឡេស៊ីហើយចុងក្រោយគឺឥណ្ឌូនេស៊ីចំណែកអាមេរិកជាមហាអំណាចក្រៅតំបន់ក៏បានសម្រេចហក់ចូលក្នុងចំនួនដែនទឹកសមុទ្រជាមួយនឹងចិនផងដែររដ្ឋាការរបស់ លោក Biden បានប្រកាសថាផ្លូវនាវាចនៅសមុទ្រចិនខាងត្បូងជាផ្លូវដឹកអន្តរជាតិដែលពលមេនប្រទេសណាមួយចាត់ទុកជាកម្មសិទ្ធិផ្ដាច់មុខបានឡើយ